អនុញ្ញាតស្វាគមន៍ប្រិមត្តរដ្ឋសេកជនដែលកំពុងតែទស្សនាកម្មវិធីកំសាន្តរបស់ទូរទស្សន៍ Fresh News ខណៈនេះយើងលើកយកបែបពន់ទៅនឹងលោកវង្សឋានន្តដែលជាអតីតបេក្ខជននៅក្នុងកម្មវិធី Cambodian Idol រដូវកាលទី3បច្ចុប្បន្នលោកបានចាប់ដៃគូច្រៀងចម្រៀងអេក្រិចជាមួយនឹងកញ្ញាកុងកែវមរកតហើយថ្លែងនៅក្នុងកម្មវិធីអាចកំបាំងក្រៅឆាករបស់តារាថ្មីថ្មីនេះលោកបានបញ្ជាក់ថាមូលហេតុដែលចាប់ដៃគូជាមួយនឹងកញ្ញាកុងកែវមរកតដោយសារតែនាងមានចរិត slow boat មានភាពស្មោះត្រង់តស៊ូនៅក្នុងការងារអ្វីដែលពិសេសគឺកញ្ញាកុងកែវមរកតមានទឹកដមសំនៀងយ៉ាងពិរោះផងដែរI'm going to go to the next one.